រាយវត្ថុនឹងធនាគារវិញម្ដងនេះពេលបច្ចុប្បន្ននេះវិស័យធនាគារនិងរាយវត្ថុបានដើរតួនាទីសំខាន់នៅក្នុងការផ្ដល់ឥណទានជូនទៅដល់ម្ចាស់សហគ្រាសឬក៏បពលរដ្ឋដែលមានតម្រូវការយកទៅប្រើប្រាស់នៅក្នុងការពង្រីកអាជីវកម្មក៏ដូចជាតម្រូវការរស់នៅប្រចាំថ្ងៃខ្លួនឯងដើម្បីធ្វើយ៉ាងណាគឺបង្កើននៅប្រាក់ចំណូលវិស័យមីក្រូហិរញ្ញវត្ថុនៅកម្ពុជាបានបន្តនៅក្នុងការពង្រីកវិសាលភាពប្រតិបត្តិការរបស់ខ្លួនប្រកបដោយនិរន្តរភាពនិងទំនុកចិត្តព្រមទាំងបន្តនៅក្នុងការអភិវឌ្ឍសេវាហិរញ្ញវត្ថុថ្មីថ្មីដើម្បីបំពេញសក្តីត្រូវការជូនទៅដល់អតិថិជនប្រកបដោយប្រសិទ្ធភាពមានកិច្ចការពីនិងប្រកបដោយបរិយាប័ន្នលោកអែមកំណាន់អគ្គនាយករងត្រួតពិនិត្យធនាគារជាតិនៅកម្ពុជាលើកឡើងនៅក្នុងសិក្ខាសាលាផ្សព្វផ្សាយស្តីពីវិស័យមីក្រូហិរញ្ញវត្ថុកម្ពុជានៅខេត្តត្បូងឃ្មុំកាលពីថ្ងៃ28វិច្ឆិកាម្សិលមិញថាជាច្រើនទស្សវត្សកន្លងទៅនេះវិស័យមីក្រូហិរញ្ញវត្ថុនៅកម្ពុជាបានបង្ហាញពីការវិវត្តនិងរីកចម្រើនយ៉ាងខ្លាំងហើយបាននឹងកំពុងដើរតួនាទីយ៉ាងសំខាន់នៅក្នុងការរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាជំរុញកម្រិតបរិយាបន្នហិរញ្ញវត្ថុកាត់បន្ថយវិសមភាពក្នុងការទទួលបាននូវសេវាហិរញ្ញវត្ថុនិងកាត់បន្ថយភាពក្រីក្ររបស់ពលរដ្ឋនៅតាមតំបន់មូលដ្ឋានលោកបានបន្តថាទោះបីជាយ៉ាងនេះក្តីវិស័យនេះក៏កំពុងទទួលរងនូវការចោទប្រកាន់មិនមានមូលដ្ឋានជាក់លាក់និងការព្រួយបារម្ភពីអង្គការសង្គមស៊ីវិលមួយចំនួនពាក់ព័ន្ធទៅនឹងការបញ្ចេញអនុទានហួសពីតម្រូវការដែលជាកត្តាជំរុញឲ្យគ្រួសារក្រីក្រជាប់បំណុលលើសលប់ការអនុវត្តសកម្មភាពប្រមូលបំណុលដែលមានលក្ខណៈគម្រាមកំហែងនិងការបង្ខំឲ្យគ្រួសារក្រីក្រកាត់បន្ថយរបបអាហារឬក៏លុយដីធ្លីឬក៏ធ្វើចំណាកស្រុកដោយខុសច្បាប់ជំរុញឲ្យមានការបោះបង់ចោលការសិក្សានិងជិះជាន់លើពលកម្មកុមារដើម្បីអាចទូទាត់សងប្រាក់បញ្ហាចម្បងដែលជាដើមហេតុនៃការចោលប្រកាន់ទាំងនេះរួមមានការផ្ដល់កម្ចីនិងសេវានិងសកម្មភាពបញ្ចាំខុសច្បាប់ចំណេះដឹងផ្នែកហិរញ្ញវត្ថុរបស់ពលរដ្ឋមួយចំនួននៅមានកម្រិតទាបការឆក់ល្វែងក្នុងការអនុវត្តទៅតាមច្បាប់និងបទបញ្ញត្តិកំសោយនៃដំណើរការវិតម្លៃក្នុងការផ្ដល់អនុទានការផ្ដល់អនុទានដោយផ្ដោតតែទៅលើទ្រព្យបញ្ចាំការគិតកម្រៃសេវានិងការពិន័យផ្សេងៗនៅក្នុងកម្រិតខ្ពស់និងការអនុវត្តការងាររបស់បុគ្គលិកគ្រឹះស្ថានដោយគ្មានក្រមសីលធម៌វិជ្ជាជីវៈជាដើមលោកបានលើកឡើងថាបញ្ហានេះធនាគារជាតិនៅកម្ពុជាតែងតែយកចិត្តទុកដាក់ក្នុងការអនុវត្តសកម្មភាពជាច្រើនដើម្បីជួយសម្រួលបញ្ហាប្រឈមនានាដែលមាននៅក្នុងប្រព័ន្ធធនាគារជាស្ដែងធនាគារជាតិនៃកម្ពុជាបាននឹងកំពុងពង្រឹងក្របខ័ណ្ឌបទបញ្ញត្តិនិងត្រួតពិនិត្យធនាគារក្នុងទិសដៅធានាឲ្យបាននូវការប្រកួតប្រជែងដែលស្មើភាពសុចរិតភាពតម្លាភាពនិងការគិតគូរដល់អ្នកប្រើប្រាស់សេវាហិរញ្ញវត្ថុនិងការរីកចម្រើនប្រព័ន្ធធនាគារប្រកបដោយចីរភាពនិងការអភិវឌ្ឍនៅក្នុងសិក្ខាសាលានេះដែរសន្ទរកថារបស់លោកជំទាវដិតនីតាប្រធានក្រុមប្រឹក្សាពិភាក្សាសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានលើកឡើងថាបញ្ហានេះសមាគមបានប្រឹងប្រែងក្នុងការទប់ស្កាត់និងកាត់បន្ថយការប្រើប្រាស់សេវាអនុទានក្រៅផ្លូវការកិច្ចការងារនេះត្រូវបានធ្វើឡើងតាមរយៈការបោះពុម្ពបញ្ជីឈ្មោះគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុផ្លូវការរួចធ្វើការបែងចែកសិភៅដល់ក្រុមអាជ្ញាធរមូលដ្ឋានដែលរួមមានមេឃុំមេភូមិនិងប៉ូលីសប៉ោះដើម្បីឲ្យអាជ្ញាធរមូលដ្ឋានគឺមានមូលដ្ឋានក្នុងការផ្ដល់ព័ត៌មានបឋមក៏ដូចជាធ្វើការផ្សព្វផ្សាយបន្តនៅគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុផ្លូវការទាំងនោះជាស្ដាយវិស័យមីក្រូហិរញ្ញវត្ថុនៅកម្ពុជានៅតែបន្តរក្សាបានកំណើននិងស្ថិរភាពតាមរយៈការផ្ដល់សេវាកម្មប្រកបដោយបរិយាប័ន្នជាមួយនឹងស្មារតីទទួលខុសត្រូវខ្ពស់និងការការពារអតិថិជនស្របតាមយុទ្ធសាស្ត្រជាតិស្ដីពីបរិយាប័ន្នហិរញ្ញវត្ថុឆ្នាំ 2019-2025